សួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាម្ដងទៀតនៅក្នុងភ័យបរិយាភាសាចិនដែលមានឈ្មោះថា Women Share ចុងវ៉ាន់ប៉ាតើយើងរៀនភាសាចិនសម្រាប់វីដេអូនៅថ្ងៃនេះគឺយើងមករៀនអំពីសំឡេងពាក្យសំឡេងទី55ដែលនៃជីវទូទៅរបស់វាគឺយើងមករៀនអំពីជីវិតនៅក្នុងសំឡេងពាក្យសំឡេងទី55នេះផងដែរគឺយើងមករៀនអំពីសំឡេងពាក្យសំឡេងចំនួន2ឃ្លាអូខេអញ្ចឹងចង់ដឹងថាតើសំឡេងពាក្យសំឡេងចំនួន2ឃ្លានោះគេនិយាយអំពីជីវិតដោយបែបនោះយើងចូលមកអានដូចជាមកធ្វើការបកប្រែតាមខ្ញុំទាំងអស់គ្នាតោះអូខេឃ្លាទី1គឺយើងអានថា Make a run to yong you sheng ming Make a run to yong you sheng ming មនុស្សម្នាក់ម្នាក់សុទ្ធតែមានជីវិតអូខេពាក្យថា Make a run មានន័យថាមនុស្សម្នាក់ម្នាក់តោសុទ្ធតែ yong you មាន sheng ming ជីវិតអូខេអញ្ចឹង Make a run to yong you sheng ming គឺមានន័យថាមនុស្សម្នាក់ម្នាក់សុទ្ធតែមានជីវិតโอเคยังจะดักเรียนที่ปุ่ยบางอย่างคือ却不是每个人都能读懂生命却不是每个人都能读懂生命ปัจจัยมันมีในท่ามันดูมันแบบเนี้ยสุดท้ายยกดังปีชีวิตของเตะใครปิดมือมวยนักน้องเคลียบางอย่างคือ却ปัจจัย不是มันแบบ每个人มันดูมันแบบเนี้ยต้องนั่งสุดท้ายอาจตู้ต้องยุลสังมิงชีวิตโอเคคลิปที่ปีบอกยืนคือ却不是每个人都能读懂生命คือไม่ในทางปัจจัยมันไม่มาดูแบบเนี้ยสุดท้ายยุลดังปีชีวิตนู่นเองโอเคเนี่ยต่อคนนี้คือชื่อสมรังเปียสมได้จำนวนปีคลีดได้เมนในขนมเมดิเอนโคตีฮาสปรามบอกยืนดิฉันได้ตามมาเยอะการอ่านให้ในการบอกปลายในคลิปแต่งสร้างก็โดยเฉพาะในมวยในมวยในขนมคลีดขยมสังคมทานในต่อคนนี้อาจจะตัววิญญาณយើងចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីពាក្យវិញម្ដងដែលពាក្យនៅក្នុងមេរៀននេះគឺមានចំនួន3ឥឡូវយើងចូលមកអានហើយមកធ្វើការបកប្រែតាមខ្ញុំបងប្អូនជាបន្តតោះអូខេពាក្យទី1គឺយើងអានថាយងយោយងយោមានពាក្យទី2យើងអានថាសឹងមីងសឹងមីងជីវិតពាក្យទី3យើងអានថាទូតងទូតងយល់โอเคអ្នកនរគ្នានៅក្នុងមេរៀននេះគឺមានពាក្យចំនួន3ទេតាមរយៈការអានហើយនឹងការបកប្រែបញ្ញមិញខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចទទួលវាយកបានណោះយើងចូលដល់ចំណុចចុងក្រោយគឺយើងមករៀនអំពីការសរសេរអក្សរវិញម្ដងនៅក្នុងចំណុចនេះគឺខ្ញុំបានដកស្រង់នៅអក្សរចិនចំនួន6តួដើម្បីបង្ហាញអំពីគំនិតនៃការសរសេរមករៀនដល់អ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកមើលអំពីគំនិតសរសេរជាក់ស្ដែងតែម្ដងទៅអរគុណច្រើនអ្នកនរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នាម្ដងទៀតនៅក្នុងមេរៀនទី56ដែលជាមេរៀនភាគបន្ត